ោកស្រី Kamala Harris បេក្ខភាពប្រធានាធិបតីនៃគណបកប្រជាធិបតេយ្យដែលទើបទទួលយកការតែងតាំងជាផ្លូវការក្នុងសមាជជាតិក្នុងរដ្ឋ Chicago បានប្រកាសឈរនៅជាមួយអង្គការប្រដាប់អាវុធ NATO ប្រឆាំងរុស្ស៊ីនិងគាំទ្រប្រទេសអ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងការឈ្លានពានរបស់ប្រទេសរុស្ស៊ីភេសជ្ជៈកីឡា V Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកស្រី Harris ដែលតំណាងគណបកប្រជាធិបតេយ្យសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខតទល់ជាមួយបេក្ខភាពលោក Donald Trump នៃគណបកសាធារណរដ្ឋក៏បានប្រកាសគាំទ្រអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកសម្រាប់ការប្រយុទ្ធរបស់ពួកគេប្រឆាំងការវាយប្រហារណាមួយពីសំណាក់សត្រូវនៅក្នុងតំបន់មានប្រទេសអ៊ីរ៉ង់ជាដើមថ្លែងក្នុងពិធីបិទបញ្ចប់សមាជិករយៈពេល4ថ្ងៃរបស់គណបកប្រជាធិបតេយ្យនេះលោកស្រី Harris ក៏បានប្រកាសពីការប្រឆាំងលោក Kim Jong Un នៅកូរ៉េខាងជើងដែលលោក Trump ធ្លាប់បានពិភាក្សាជាមួយនិងក្រុងពិភាក្សាជាមួយប្រសិនលោកឈ្នះការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកជាថ្មីមុនការប្រកាសគាំទ្រអ៊ុយក្រែនក្នុងពេលដែលលោកស្រីកំពុងប្រជែងយកកៅអីប្រធានាធិបតីសហរដ្ឋអាមេរិកក៏មានអំណាចបំផុតលោកស្រី Harris បានរំលឹកឡើងវិញនៅការជជែកជាមួយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky អំពីលទ្ធភាពដែលរុស្ស៊ីអាចឈ្លានពានអ៊ុយក្រែនប្រទេសរុស្ស៊ីកាច់ចង្កូតដោយប្រធានាធិបតីជាង2ទសវត្ស Vladimir Putin បានលុកលុយចូលប្រទេសអ៊ុយក្រែនក្រោយប្រធានាធិបតី Joe Biden ចូលកាន់អំណាចបានត្រឹមតែជាង1ឆ្នាំហើយក្នុងសង្គ្រាមនេះសហរដ្ឋអាមេរិកជាអ្នកផ្គត់ផ្គង់អ៊ុយក្រែនធំបំផុតប្រឆាំងរុស្ស៊ី